ណាឥឡូវនេះខ្ញុំកំពុងតែយើងជួយជនហោះម្ដងច្រកចូលទៅជនហោះហើយយើង check in ហើយអស់លីកហើយឥឡូវដល់ម៉ោងឡើងខ្ញុំហោះទៅប្រទេសភូមាហើយចឹងហើយសូមដំណើររបស់យើងប្រកបដោយសេចក្តីសុខសុវត្ថិភាពយើងក្នុងការធ្វើដំណើរនេះចឹងហើយសូមពុទ្ធបរិស័ទទាំងអស់តាំងចិត្តត្រៀមដើម្បីទទួលយកបុណ្យហំណាធិការរបស់ខ្ញុំកណ្ដាលមកភៀបញ្ញុំទាំងអស់គ្នាណាដែលមានលោកគ្រូធម្មចារ្យមិយហាគ្រូធម្មចារ្យមិនិតណាបាទសក់ពួនភួងវងណាដែលខ្លាក់ខ្លាយក្នុងកម្មវិធីនេះណាចឹងហើយក៏សូមពុទ្ធបរិស័ទទាំងអស់តាំងចិត្តត្រៀមដើម្បីទទួលយកបុណ្យនិងសូមមោទនាមកវិញហោះនេះបាទសក់ពួនធួខ្លាក់ខ្លាយការងារក្រៃលែងមែនទែនតែម្ដងគឺថាតាំងពីព្រឹកមកហ្នឹងគឺប្រហែលឈប់ទេណាមួយទទួលភៀវផងប្រសង់ទៅមកវិបដាខែផ្សេងផ្សេងផងណាចឹងសូមមោទនាហើយយើងឡើងទៅហើយនៅសុខនមោទនាច្រកចូលយន្តហោះហើយសុខពោសត្វទាំងអស់នេះខ្ញុំច្រកចូលយន្តហោះយើងនោះក្បាលយន្តហោះនេះក្បាលយន្តហោះដែលចូលទៅហើយអូសុខសម្រាប់ទាំងអស់គ្នាសុខសម្រាប់យើងបាននៅសេចក្តីសុខសេចក្តីចម្រើនណានៅរត្រីយុគថ្ងៃណាទី10ឈានទៅទី11ណាមានជាងដល់ទីហោះហើយណាជំនាន់នេះគឺធំតែម្ដងធំមែនតែ3ជូរ3គលាក់3គលាក់3 6 6ចាក់បានហើយក្រុមយើងដល់ពលីហើយតែនេះកំឡុងពីតើបាត់បាត់ក៏ប្រលេចហ្នឹងនៃប្រទេសភូមាទីក្រុងហាគូហើយយកដកសពតជំនោះកាន់ហាយំណាដកសពតជំនោះឥឡូវមកដល់ពលានេះបត់ទៅបត់ហ្នឹងអស់ Good morning everyone is from Asia Where is going ហើយទីក្រុងយ៉ាងគួរប្រទេសភូមាហើយខ្ញុំដល់ហើយ KA251 to Hong Kong this morningនៅវេលាម៉ោងចុះម៉ោង 12:00 ម៉ោង1យប់ថ្ងៃទី11ខែមករាឆ្នាំ2019ណានេះគឺយានហោះដែលយើងបានជិះធ្វើដំណើរពីប្រទេសកម្ពុជាមកនេះទីក្រុងមួយនេះយើងធ្វើដំណើរទៅតាមយានហោះហ្នឹងឯងឥឡូវយើងចោលច្រកគេចេញចូលឥឡូវយើងបានមកដល់ហើយនេះចូលមកយើងជីចូលក្នុងប្រលានយន្តហោះនៃប្រទេសភូមាហើយរយមកចាំនេះនឹងធំមែនទេណាណា10ណាហើយយើងចោះនេះគឺជាចំណៅយុទ្ធនាយចោះទៅក្រៅណាយើងចោះបងញោមម្លាយយើងដល់ឡានហើយដល់ប្រទេសភូមាហាហើយរៀបឡើងឡានទៅសម្រាប់ហាព្រឹកវត្តទីកំណើធម្មយាត្រានៅវេលាត្រីនេះ
ើងមកដល់ហើយបងតាមឡានបងខ្ញុំ2ឡានខ្ញុំណាឡានលេខ1ឡានលេខ2ថាក្រុមយើងមកនេះនេះគឺជាភូមិមេគាត់ចាកែលានដែលយើងជួលហ្នឹងទៅថ្ងៃនេះជាការគូសកំណត់របស់គាត់គាត់បានពេញតម្លៃថ្លៃចង្ហាន់សម្រាប់គណៈធម្មយុត្តាយើង90អ្នកជាង90អង្គអ្នកជាងហ្នឹងគឺគាត់ចេញទាំងអស់ណាយ៉ាងហើយក៏បានចូលរួមកសាងវត្តនៅក្នុងប្រទេសភូមិមេហ្នឹងដែរជាងហើយចូលពុទ្ធបរិស័ទទាំងអស់កណៈគុណការគ្រប់អង្គត្រីអនុមោទនីក្នុងការដែលបានចូលរួមកសាងវត្តក្នុងការតែបងានព្រៀមនៅបែរនៅប្រកែកនឹងហានប្រតង់ដូចជាគណៈធម្មយុត្តាយើងទាំង90អ្នកជាងនេះផងដែរគឺគាត់ជាថ្មក្នុងគណៈធម្មយុត្តានឹងនឹងប្រតង់ថ្មយើងនឹងគាត់គឺជាភូមិមានតែគាត់កំណើតតែគាត់បន់អញ្ចឹងសូមជួយផ្លាស់អំហោទៅនេះផងបញ្ញាផងព្រះអង្គស្មើដោយព្រះពុទ្ធទាំងឡាយដែលមិនមានបងក៏ស្មើចង្ពោះវិញអត់តែធរនឹងការញាំធម្មចាំងឲ្យប្រព្រឹត្តលាភាលាភេអ្នកសាជាន់ទេសម្មាណិនៃវិមានអ្នកនេះបាថាវៃសតិសាពន្ធាតាស្មាទេណវិរោទិយាព្រះពុទ្ធទាំងឡាយមានចិត្តស្មើដោយផែនដីមិនចំចំពះក្នុងលៀបនិងអលៀបក្នុងការរាប់អាននិងការមើលងាយហើយនោះបកគលមិនកាន់ដៃឲ្យស្គងស្គងក្នុងព្រះពុទ្ធទាំងនោះឡើយអនុមោទនាគាថាសូត្រសាគុណព្រះសម្មាសម្ពុទ្ធសូមអនុមោទនាតៃសាសាសកេវេសតសកសាសានិណមិមិសេរសាអហំតេសន្តមមិញ្ចសង្ខាញ្ចអតរេណណមិយហង្នមការានុភាវេណអន្តវាសំពេឧបតវេអនេកាអន្តរាយាកវិណាសន្តអសេសាតបណជាអ្នកតបានថាយតថាកតាសតសបារមេយតសឧបបារមេយតសបរមាថាបារមេយបាញ់ចំណាហាបរិជាកតេសោចរយាបាញ់ធម្មភវេកាភិវកន្តាំងជាតាអភិណាកមណាំងបច្ចានុចរយ៉ាងបោបាលង្កេមិយារម
យជាយ៉ាងសាបញ្ញាតាញាណានោះឡានជិះហងណោះអ្នកណាទេនេះណានេះយើងចោះពីឆានបាយហើយឡើងលើឡានវិញនេះឡើងឆានបាយនៅប្រទេសភូមាណាអាប់អីចូលហាងគេអាចឆានបានឆានបានមានហូបខ្មែរហូបហាក់មានហូបអញ្ចឹងយើងអាចឆានបានទៀតហើយទៀត